ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថានេះហើយទឹកចិត្តចំយ៉ាក់ភ្នាក់ព្រឹតក្រោយឃើញតារាចម្រៀងទេបុព្រឹកស្លៀកមួយឈុតនេះមកចូលរួមមង្គលការតម្រត់ថាដល់ថ្នាក់ហ្វេនហ្វេនទប់អារម្មណ៍លែងជាប់ហើយក៏ចូលខមមិនព្រាបថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី21ខែមីនាឆ្នាំ2022ទើបកន្លងផុតទៅប្រហែលថ្ងៃនេះតារាសម្ដែងនិងបង្ហាញម៉ូដតម្រត់ថានឹងលោកជូវ៉ានីអេនតូនីញ៉ូបានសម្រេចចិត្តចូលរោងការជាមួយគ្នាតាមប្រពៃណីខ្មែរហើយមើលទៅអ្នកទាំងពីរពិតជាសមគ្នាខ្លាំងណាស់ កម្មវិធីពេលល្ងាចនៅក្នុងថ្ងៃដ៏ពិសេសនេះបានរៀបចំធ្វើឡើងនៅឯមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រអគារបារាំងទល់មុខបរិវរជនព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសនិងតារាល្បីៗជាច្រើនដួងបានមកចូលរួមផងដែរ តារាស្អាតនិងសង្ហាទាំងនោះមានដូចជានាយក្រមករណាពេជ្រអ្នកនាងកតោពិធីការនីកញ្ញាហិនចន្ទរតន៍តារាចម្រៀងឆៃវរៈយុទ្ធនិងភរិយាតារាសម្តែងនីមនីនាថតារាចម្រៀងឈនសវណ្ណរាជអ្នកនាងសកុននិសាតារាសម្តែងចនច័ន្ទលក្ខណាតារាសម្តែងសរៃសក្កណានាយប្រេកតារាសម្តែងកញ្ញាឈិនមនីនាថ តារាប្រុសឈឹមសក្តាតារាសម្តែងអ្នកនាងកឹមលីសាអ្នកនាងអុកសកុនកញ្ញាតារាកំប្លែងជើងចាស់ចាប់ជៀនពិធីករជាវណ្ណរិទ្ធអេនឌីរួមនឹងតារាល្បីៗជាច្រើនរូបទៀតដែលមិនអាចលើកយកមករៀបរាប់អស់លុះយប់បន្តិចនាថ្ងៃដដែលស្រាប់តែលេចមុខតារាម្នាក់ទៀតគឺកញ្ញាទេពបុព្រឹក ហើយក៏បានធ្វើឲ្យគ្រប់គ្នាភ្ញាក់ព្រឹតព្រោះតែតារាចម្រៀងស្រីរូបនេះតែងខ្លួនយ៉ាងសម្ញបំផុតមើលទៅប្លែកពីគេឆ្ងាយដាច់តែម្ដងក្នុងនោះបបរឹកក៏បានបញ្ជាក់ផងដែរថាចង់និយាយថាចេះខ្ញុំអត់អាចចោលការបងរដ្ឋាបានទេអញ្ចឹងទោះថតក៏ត្រូវតែមក ឃើញភ្លាមហ្វេនហ្វេនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម TikTok និង Facebook នាំគ្នាខមមិនព្រាបថានេះហើយគឺទឹកចិត្តដែលយើងគ្រប់គ្នាចង់បាននេះហើយពាក្យថាមិត្តភាពការងារនិងការគេវាពិបាកអញ្ចឹងយល់អារម្មណ៍មួយនឹងថាវាមិនស្រួលទេអត់បញ្ហាសំខាន់មានចិត្ត ចូលចិត្តគាត់ណាស់ព្រមទាំងនៅមានពាក្យសរសើរទេពបព្រឹកជាច្រើនទៀតចំពោះទង្វើមិនចោលគ្នាបែបនេះបើទោះខ្លួនរវល់ការងារខ្លាំងប៉ុណ្ណាក៏ដោយចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា